ស្ដីបងប្អូនទាំងអស់គ្នាចាជួបគ្នាសាជាថ្មីដោយដែលបានសន្យានេះខ្ញុំនឹងធ្វើវីដេអូជាបន្តបន្ទាប់តកតងជាមួយនឹងដំណើរក្នុងការស្វែងរកការងារក្រោយពេលបញ្ចប់ការងារចាក្រោយត្រូវបានគេបញ្ឈប់ចាប៉ុន្តែវីដេអូនេះសូមខ្លីបន្តិចខ្ញុំចង់ចែករំលែកក្នុងការបែងចែកទៅលើ term នៃប្រើពាក្យថាបញ្ឈប់ការងារក្នុងភាសាខ្មែររបស់យើងគឺស្រួលយល់ប្រើតែមួយទេបញ្ឈប់ការងារចាប៉ុន្តែភាសាអង់គ្លេសគឺយើងមានពីរពាក្យចាទី1 get fire ទី2 lay off ចា get fire លក្ខខណ្ឌមួយចំនួនគឺគេទម្លាក់បន្ទុកទៅលើបុគ្គលិកចាឧទាហរណ៍ដូចបុគ្គលិកគាត់ធ្វើការងារអត់បានល្អបុគ្គលិកមានកំហុសឆ្គងជាដដែលឬមួយក៏ធ្វើខុសនៅក្នុងលក្ខន្តិកៈរបស់ច្បាប់ក្រុមហ៊ុនណាមួយដែលគេបានចែងអញ្ចឹងតែចូលដល់ទិសដៅដែលគេបានចែងហើយយើងធ្វើខុសហើយគឺគេមានសិទ្ធិក្នុងការបញ្ឈប់យើងហើយក្នុងលក្ខខណ្ឌដែលគេបញ្ឈប់យើងដោយកំហុសយើងគឺគេប្រើពាក្យថា get fire ចាហើយជាទូទៅ get fire ហ្នឹងគេអាចទុកពេលរយៈពេលវែងឬមួយក៏ខ្លីអាស្រ័យទៅលើទម្ងន់ទោសចាទម្ងន់កំហុសសំទោសទម្ងន់កំហុសស្រាលឬមួយក៏ធ្ងន់ឧទាហរណ៍ដូចករណីយើងលួចលុយចាឬមួយក៏យើងធ្វើបាត់លុយឬមួយក៏តកតងជាមួយនឹងសកម្មភាព sexual harassment ដែលត្រូវបានគេចោទប្រកាន់ពីបុគ្គលិកផ្សេងទៀតចារឿងហ្នឹងសិតតែរឿងធ្ងន់ចាដូច្នេះហើយគេអាចនឹងសម្រេចចិត្តបញ្ចប់កុងត្រាយើងបញ្ឈប់យើងរយៈពេល24ម៉ោងឯតាមនឹងចាចំណែកសំណងអានឹងមើលតាមលក្ខខណ្ឌនឹងទៀតតែជាទូទៅគឺគេអត់មានសំណងសងគ្រប់លក្ខខណ្ឌទេដោយសារអីបញ្ចប់កុងត្រាហ្នឹងគឺមូលហេតុគេទម្លាក់បន្ទុកដោយសារតែបុគ្គលិកចាទី2 lay off ចា lay off ហ្នឹងគឺបុគ្គលិកអត់មានខុសអីទេប៉ុន្តែជាការសម្រេចពីខាងក្រុមហ៊ុនអង្គការស្ថាប័នខ្ញុំលើកឧទាហរណ៍ក្នុងកំឡុងពេលកូវីដក្រុមហ៊ុនមួយចំនួនគឺគាត់ lay off បុគ្គលិកដោយសារអីបាត់ចំណូលចាក្រុមហ៊ុន airline ក្រុមហ៊ុនអាកាសចរមួយចំនួនគឺបញ្ឈប់បុគ្គលិកដោយសារអីអត់មានអ្នកគាត់ធ្វើដំណើរឆ្លងប្រទេសអីអញ្ចឹងអត់មានការហោះហើរអត់មានត្រូវការប្រើសេវាកម្មអីចំណូលនោះក៏អត់មានគឺគេចង់គេត្រូវការបញ្ឈប់បុគ្គលិកមួយចំនួនចាបុគ្គលិកគាត់ធ្វើអីខុសគាត់អត់បានធ្វើអីខុសទេប៉ុន្តែស្ថានភាពជាក់ស្ដែងគឺវាកើតឡើងបែបហ្នឹងអង្គការមួយចំនួនត្រូវបានរាំងខ្ទប់ចាលុយជំនួយចាដែលគេបញ្ឈប់អញ្ចឹងអ្នកដែលគាត់ធ្វើការនៅក្រោមគម្រោងដែលត្រូវការប្រើប្រាស់ជំនួយហ្នឹងលុយជំនួយហ្នឹងយើងអត់មានលុយជំនួយហ្នឹងផងចាមានអីត្រូវចាយអញ្ចឹងគេបញ្ឈប់តំណែងហ្នឹងគេបញ្ឈប់យើងនឹងឯងចាឬមួយក៏គេផ្លាស់ប្ដូរតកតងជាមួយនឹងរចនាសម្ព័ន្ធនៅក្នុងក្រុមហ៊ុនឬមួយក៏អង្គការហ្នឹងដែលវិភាគមើលទៅគឺគេអត់ត្រូវការអ្នកជំនាញដូចជាយើងគេអត់ត្រូវការមានទំនួលខុសត្រូវនិយាយទៅគេអត់ត្រូវការ role ហ្នឹងហ្មងតំណែងហ្នឹងហ្មងអញ្ចឹងយើងអ្នកធ្វើការតំណែងហ្នឹងគឺប៉ះយើងនឹងឯងហើយយើងធ្វើអីខុសអត់ខុសទេប៉ុន្តែគេដូរទិសដៅដូរ vision mission របស់គេដែលអត់ពាក់ព័ន្ធអត់ត្រូវការជាមួយនឹងទំនួលខុសត្រូវការងាររបស់យើងឬមួយក៏ក្រុមហ៊ុនអង្គការគាត់បដូរទិសដៅបដូរទីតាំងកន្លែងការងារករណីរបស់ខ្ញុំគឺចូលករណីទី2ដែលខ្ញុំ get lay off ហ្នឹងដោយសារតែក្រុមហ៊ុនគាត់បដូរទីតាំងការងារទៅប្រទេសមួយផ្សេងទៀតដែលខ្ញុំអត់ស្រឡាញ់ទី1ម្ហូបអាហារខ្ញុំអត់ស្រឡាញ់ទី2សុវត្ថិភាពខ្ញុំមើលឃើញថាប្រទេសហ្នឹងវាអត់ខ្ញុំអត់មានអារម្មណ៍ comfortable ចាក្នុងការទៅធ្វើនៅហ្នឹងអញ្ចឹងគ្រាន់តែគេប្រាប់ដំណឹងខ្ញុំភ្លាមខ្ញុំ 95% គឺអត់ទៅទេប៉ុន្តែគេទុកពេលឲ្យខ្ញុំរយៈពេល1ខែ2ខែក្នុងការសម្រេចចិត្តក្នុងការគិតមើលថាតើទៅអត់បើក្នុងកំឡុងពេលហ្នឹងខ្ញុំរកការងារបានមុនហ្នឹងខ្ញុំលាឈប់មុនហ្នឹងក៏អូខេតែបើសិនជាដល់ពេលកំណត់ខ្ញុំដូរចិត្តវិញខ្ញុំចង់ទៅតាមគេអាហ្នឹងក៏ខ្ញុំទៅតាមអញ្ចឹងហើយយើងអត់បាត់បង់ការងារចាឥឡូវយើងចូលមកដល់លក្ខខណ្ឌរបស់យើងថាតើក្នុងកំឡុងពេលដែលយើងត្រូវបានគេ lay off ពេលដែលគេសួរយើងប្រាប់ headផលតាមហ្នឹងដូចដែលខ្ញុំនិយាយអញ្ចឹងចាអញ្ចឹងគេនឹងយល់តែបើសិនជា get fire គឺយើងអត់ចាំបាច់បកស្រាយច្រើនហើយក៏មិនចាំបាច់ប្រាប់គេត្រង់ពេកដែរចាបើគេសួរថាមិនបានលាឈប់យើងមិនទៅប្រាប់គេថាខ្ញុំត្រូវបានគេបញ្ឈប់ខ្ញុំត្រូវបានគេបដិញ្ញចេញទេចាប្រាប់គេថារកឱកាសការងារថ្មីចារកកន្លែងដែលខ្ញុំអាចរៀនបន្ថែមចារោលរបស់ខ្ញុំទំនួលខុសត្រូវមុនដែលខ្ញុំធ្វើប្រហែលឆ្នាំប្រហែលខែហ្នឹងខ្ញុំអត់សូវពេញចិត្តចាខ្ញុំអត់សូវស្រឡាញ់អញ្ចឹងខ្ញុំរកការងារថ្មីដែលខ្ញុំចង់ឲ្យខ្លួនខ្ញុំមានចំណាប់អារម្មណ៍ជាងហ្នឹងចប់អូខេ